តោះបាទបើកមកវាចេញចេញវាចេញតែសអញ្ចឹងហ្នឹងពេលធម្មតាព្រោះហ្នឹងគឺតែបើកមកចេញលូគ្រូតោះបាមកវាអត់ចេញវានៅតែអញ្ចឹងរហូតមកចាំមកវាលុតណាវាលុត skin គ្នាអត់មានចេញពលឿនទេប៉ុន្តែយើងចុច cap lock ណាំ lock យ៉ាដាគ្នាហើយនោះប៉ុណ្ណានោះអត់ឡើងវិញនៅយូនៅកៀងនៅហ្នឹងអស់ម៉ោងហ្នឹងអេឡើយយើងចុចបិទវាមកនេះហើយយើងដោះវាមើលមើលនឹងបើសិនឧទាហរណ៍ថាវាខូច HD វិញយើងដោះ HD ក៏អត់ដែរតែយើងដោះ SD ចេញវិញអញ្ចឹងតែយើងប្រាច់ RAID ដែលថាវាប្រើ32នឹងវាប្រើ RAID អានឹងដើម្បីជួយអានេះអានេះដើរលឿនណាអញ្ចឹងតែយើងដោះចេញហើយក៏យើងប្រាច់ RAID វាចេញមិនកើតបើអញ្ចឹងតែយើងចេះធ្វើ RAID វិញអានវាចូលអូខេហើយយើងដោះ HD វាតែសិនណាចាផ្លិចកុំដកនេះពីដកនេះរឿងអានឹងថ្មវាចេញសិនមកចាំវាដកដកហាត់ឌីសចេញទៅណាអឺចាំវាដកហាត់ឌីសចេញទៅចុះទៅចេញចុះទៅទីតើវាចេញយកវាតាចាំដល់ហត់នេះចាស់ហើយខ្ញុំអត់ចង់សិនរយពេញខែអត់មានបែទេពេញចង់ប្រហែលជាមកពីហ្នឹងមកពី SD SD យើងទៅមក SD វ
យើងចង់ដែរយើងមិនបាច់ដក SD ចេញSD ហើយយើងបើកវាមកចង់ហៅថាយើងបើកវាមកគាំងអត់ទៅពេញវិញគាំងដែរវាចេញ logo ដែរហ្នឹងវាថាចេញអោវាចេញ logo នេះ Toshiba អត់ចេញវិញអូខេខ្ញុំបាទហើយមកពីនេះហ្នឹងខ្ញុំមកអំធូរវិញញ៉ាំដល់អំធូរចឹងឡើយវិញតែកៀងយ៉ាងដែរខ្ញុំបិទវាទៅដាក់ទៀតមកហើយយើងដាក់នេះម្ដងយ៉ាងខ្ញុំដាក់រ៉េមដល់ដល់រ៉េមចេញជាមួយវិញតែកៀងទៀតហ្នឹងរ៉េមខ្ញុំដាក់វាតែជីលូកូឯងគឺនៅតែអត់ចេញទៀតចេញបិទវាទៀតចាទីទីអត់ចេញចេញតាមទៀតដាក់អមតាមចូលវិញប្រូក្រាម2ដើមរបស់ខ្ញុំ12ចិត្តតែមាន1ដែរសោដែរឆ្វាច់មកត្រូវចេញ logo មកអឺចាំទៅទៀតអឺដាក់ខ្សែ keyboard ចឹងទៀតត្រូវមក keyboard ចឹងអឺyou
ចុះដោះវាមើលព្រោះម៉ាស៊ីនមានស្នាមវាធ្វើដែរមានតែតែចង់ដឹងមើលវាធ្វើអីខ្លះវាស្នាមវាធ្វើនេះដែរវាចុះអត់ចិញ្ចឹមចូលមើលស្នាមនេះភ្លឺអត់ស្នាមវាដកចេញអីបញ្ចូលនេះស្នាមផ្សាសង្ស័យដកចោលតាមមើលនេះស្នាមនេះដកស្នាមវាដកណានេះស្នាមវាធ្វើណាហើយបើយកនេះស្នាមវាលើកដែរប៉ុន្តែហ្នឹងលើកយកអត់ប្រយោជន៍ហ្នឹងធ្វើឃ្លៀមីឃ្លៀវាចេញមិនបានលើកឲ្យដាក់វិញវាតែដែរបោះវាបើកមុនវាអត់ចេញវាចេញទៅប្លែងព្រោះហ្នឹងបើកមុនវាតែចេញទៅស្បាអញ្ចឹង